បាទសូមជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដាននៃ channel YouTube ក៏ដូចជាតាម Facebook page បាទថ្ងៃនេះបាទខ្ញុំបាទសូមណែនាំអំពីម៉ាស៊ីនសម្រាប់ផលិតចំណីគ្រាប់ដែលពុកម៉ែបងប្អូនដែលគាត់ចិញ្ចឹមដូចជាត្រីមាន់ទាជ្រូកឬកង្កែបបងប្អូនអាចទិញម៉ាស៊ីននេះទៅផលិតចំណីគ្រាប់ដើម្បីសម្រួលការងាររបស់បងប្អូនក៏ដូចជាកាត់បន្ថយការទិញចំណីពីផ្សារឥឡូវនេះយើងមានវត្ថុធាតុដើមផ្សេងផ្សេងយើងមានបន្លែយើងមានពោតបាទយើងមានពពុះតួបាទយើងអាចលាយផ្សំចូលគ្នាដើម្បីផលិតជាចំណីគ្រាប់ហើយម្យ៉ាងទីបញ្ទៀតបើសិនជាយើងចេះផលិតចំណីខ្លួនឯងធ្វើឲ្យយើងកាត់បន្ថយជាមួយនឹងចំណាយផ្សេងផ្សេងចំណាយផ្សេងផ្សេងមានដូចជាយើងទៅទិញចំណីពីគេអាចធ្វើឲ្យមាន់របស់យើងមានបញ្ហាផ្សេងផ្សេងក៏ដូចជាឆ្លងជំងឺផ្សេងផ្សេងក៏ប៉ុន្តែបើយើងផលិតចំណីខ្លួនឯងធ្វើឲ្យមាន់ទារបស់យើងមានសុខភាពសុខភាពល្អប៉ុន្តែប៉ុណ្ណោះក៏យើងជួយសម្រួលដល់ការងារយើងបានច្រើនផងដែរនឹងឲ្យបងប្អូនតែងតែឆ្ងល់ហើយថាហេតុអីបានជានៅប្រទេសគេលក់មាន់បានធូរថ្លៃមែនតើលក់មួយគីឡូ7,000 6,000 5,000អីក៏បានដែរដោយសារអីដោយសារតែគេចេះផលិតចំណីខ្លួនឯងហើយបើសិនជាពុកម៉ែបងប្អូនចង់ទិញអ្នកណាបងប្អូនចេញមកគឺក្របអញ្ចឹងណាហើយបើពុកម៉ែបងប្អូនចង់ទិញបងពុកម៉ែបងប្អូនអាចទំនាក់ទំនងបាទតាមលេខទូរស័ព្ទដែលមាននៅខាងក្រោមហ្នឹងគឺ088 200 2345និង1ប្រព័ន្ធទៀតគឺ096 200 2345បាទឬក៏បងប្អូនណែមើលលីងនៅខាងក្រោមដែលខ្ញុំបានដាក់លីងនៅខាងក្រោមបងប្អូនអាចចុចទៅលីងហ្នឹងវានឹងចូលទៅក្នុង page របស់យើងនេះគឺជាការដាក់បាទគឺយើងដាក់ម្ដងបន្តិចសិនបាទឲ្យវាកិនឲ្យវាល្អសិនណែយើងដាក់ចូលទម្លាក់ចូលម្ដងបន្តិចចាប់ផ្ដើមតែវាចូលហើយយើងមិនយើងចាក់ច្រើនតែម្ដងពីព្រោះអីយើងចេះផលិតចំណីខ្លួនឯងវាកាត់បន្ថយការចំណាយច្រើនមែនតើហើយយើងគ្រាន់តែមានម៉ាស៊ីននឹងមួយធ្វើឲ្យកសិកម្មរបស់បងប្អូនមកថាតូចមកថាធំទេពុកម៉ែបងប្អូនអាចកាត់បន្ថយការចំណាយបាទមុននឹងយើងជប់ប្រើយើងឲ្យវាអស់អញ្ចឹងសិនបាទឲ្យវាអស់ឡើងចេញសិនបាទបានយើងប្រលត់ភ្លើងវាហើយហើយម៉ាស៊ីនបងប្អូនចង់បានបងប្អូនអាចគណនាតាមលេខទូរស័ព្ទ088 200 2345និង1ប្រព័ន្ធទៀត096 200 2345ហើយបងប្អូនកុំភ្លេចចុច Subscribe បាទ Subscribe ដើម្បីតាមដានផលិតផលផ្សេងផ្សេងទៀតក៏ដូចជាបងប្អូនដែលមើលតាម Page កុំភ្លេចចុច Like Page ផងដើម្បីទៅបានមើលនៅម៉ាស៊ីនផ្សេងផ្សេងទៀតដែលខាងបាទក្រុមហ៊ុនយើងខ្ញុំនាំចូលមកបាទគឺម៉ូទ័រគឺ4 kW
ម៉ូទ័រវាគឺ4គីឡូវ៉ាត់បាទហើយល្បឿនគឺក្នុង1ម៉ោងបើ150គីឡូទៅ250គីឡូបើសិនជាយើងកិនវត្ថុធាតុដើមយើងវាម៉ត់ហើយយើងអាចកិនបានរហូតដល់250គីឡូក្នុង1ម៉ោងអញ្ចឹងមួយថ្ងៃយើង2ម៉ោងយើងបាន500គីឡូហើយបាទ4ម៉ោងក៏យើងអាចបាន1តោនដែរបាន1000គីឡូបាទយើងអាចទុកឲ្យមន់របស់យើងស៊ីបានច្រើនថ្ងៃយើងអាចមានពេលទំនេរសម្រាប់ទៅធ្វើការងារអីផ្សេងបាទហើយជាចុងក្រោយបាទសូមកុំភ្លេចចុច Subscribe ឬក៏ចុច Like Page ដើម្បីទទួលបានវីដេអូថ្មីពីផលិតផលថ្មីថ្មីតាមទៀតសូមអរគុណបាទសូមជម្រាបលាកុំភ្លេចជួយ Share ផងអរគុណ